អ្នកជំនជនជាទីមេត្រីកោះតៃវ៉ាន់បាននឹងកំពុងព្យាយាមរៀបចំដើម្បីឲ្យដំណាំងរបស់ខ្លួនជួបមួយទល់នឹងមួយជាមួយលោកប្រធានាធិបតីអាមេរិកโจបៃដិននៅក្រៅកិច្ចប្រជុំកំពូលអេពីកនេះគឺយោងតាមការជជែកផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអังกฤษទី14ខែក ვი សកាឆ្នាំ2023 មន្ត្រីជាន់ខ្ពស់ម្នាក់នៃកោះតៃវ៉ាន់បានអីដូចនៅថ្ងៃអង្គារសភាតានីថាតៃវ៉ាន់កំពុងតែធ្វើការដើម្បីរៀបចំឲ្យមានចំនួនមួយទល់នឹងមួយរវាងអ្នកដឹកនាំរបស់ខ្លួនហើយនឹងប្រធានាធិបតីអាមេរិកលោក Joe Biden នៅឯកិច្ចប្រជុំកំពូល Epic ក្នុងទីក្រុង San Francisco នេះសភាតានីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី14ខែវិច្ឆិកាឆ្នាំ2023កោះតៃវ៉ាន់ដែលត្រូវទីក្រុងប៉េកាំងចាត់ទុកជាផ្នែកនៃទឹកដីរបស់ប្រទេសចិនចូលរួម ក្នុងវេទិកាកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកហៅថា Epic ក្នុងនាមជាជនតៃប៉ិ៍ហើយមិនបញ្ជូន meida ដឹកនាំរបស់ខ្លួនឲ្យចូលរួមកិច្ចប្រជុំកំពូលនៃវេទិកាឡើយលោក Wellington Koo ប្រធានក្រុមប្រឹក្សា ਸੰ ទេសុខជាតៃវ៉ាន់បានប្រាប់ក្រុមអ្នកសារព័ត៌មាននៃទីក្រុងតៃប៉ិ៍ថាខាងរដ្ឋាភិបាលកំពុងធ្វើការដើម្បីព្យាយាមរៀបចំឲ្យមានកិច្ចប្រជុំទ្វេភាគីរវាងពេសិកជន Epic របស់តៃវ៉ាន់គឺលោក Maurice Ching វ័យ92ឆ្នាំដែលជាស្ថាបនិកនៃក្រុមហ៊ុន ជាឈិបជា TSMC លោក Biden ដែលមានវ័យ80ឆ្នាំដោយប្រទេសជាច្រើនទៀតដែរសហរដ្ឋអាមេរិកមិនមានទំញាក់ដំណងផ្លូវការជាមួយតៃវ៉ាន់ឡើយប៉ុន្តែជាក្នុងបង្អែកដ៏សំខាន់របស់ដែនកោះនេះនៅលើឆាកអន្តរជាតិនិងជាអ្នកគក់គងសិពាវុតភាពតានតឹងជំវិញកោះតៃវ៉ាន់ត្រូវគេរំពឹងថាក៏តំណងជានឹងត្រូវលើកឡើងផងដែរនៅពេលប្រធានាធិបតីអាមេរិកលោក Joe Biden ជួបជាមួយប្រធានាធិបតីចិនលោក Xi Jinping នៅក្រៅកិច្ចប្រជុំ APEC នាថ្ងៃពុទ្ធសប្តាហ៍នេះពេលវេលាក្នុងដំណើ like នៅពេលត្រូវបានសាក់សុវថាតើលោកឆេងទទួលបានភារកិច្ចឲ្យជួបរដ្ឋាភិបាលលោកស៊ីហើយពមនំសាទៅកាន់លោកពីសំណាក់មានដឹកនាំតៃវ៉ាន់លោកស្រី Zai Yingwen ដែលឬអត់នោះលោកគូបានឆ្លៃថាទេប៉ុន្តែលោកគូបានបន្តយ៉ាងដូចនេះថាអ្វីៗគួរតែកើតឡើងតាមធម្មតាអំឡុងកិច្ចប្រជុំ Epic នៅទីក្រុងបាងកកនៃប្រទេសថៃកាលពីឆ្នាំ2022លោកឆេងបានជួបចិច្ចជ ாய் គ្នាមួយផ្លិតជាមួយលោកស៊ីឲ្យព្រមទាំងបានពិភាក្សាអំពីឧស្សាហកម្មបន្តជីវិតជាមួយអនុ ប្រធានាធិបតីអាមេរិកលោកស្រី Kamala Harris គូបញ្ជាក់ថាចិនបានកាត់ផ្តាច់យន្តការកិច្ចសន្តិភាពលើកការជាមួយតៃវ៉ាន់បន្ទាប់ពីលោកស្រីសៃបានឡើងកាន់អំណាចកាលពីឆ្នាំ2016ជាមួយការចោទប្រកាន់ថាលោកស្រីប្រកណ្ណនេការចុងបំបៃរ៉ាត់លោកស្រីសៃបាននិយាយថាមានតែប្រជាជនតៃវ៉ាន់ផ្ទាល់ប៉ុណ្ណោះដែលអាចសម្រេចជោគវាសនារបស់ដែនកោះនេះបានហើយតតចាំការទីមទីអធិបតេយ្យរបស់ចិនលើតៃវ៉ាន់